ប្រធានបទយើងថ្ងៃនេះគឺចង់លើកឡើងអំពីការដែលមានលុយទិញផ្ទះខ្លួនឯងដាច់ខាតត្រូវចោលឲ្យបានទម្លាប់អាក្រក់6យ៉ាងជាការពិតណាស់មនុស្សយើងម្នាក់ម្នាក់តែងតែគិតថាបើមានលុយទិញផ្ទះនៅខ្លួនឯងនឹងទិញហើយមិនចាំបាច់នៅផ្ទះជួលទេខ្ញុំធ្លាប់ឮទស្សនៈនេះភាគច្រើនបំផុតរបស់អ្នកនៅផ្ទះជួលទាំងឡាយប៉ុន្តែពេលខ្លះមនុស្សម្នាក់ម្នាក់មិនសូវបានចាប់អារម្មណ៍ពីទម្លាប់មិនល្អនៅក្នុងការរស់នៅរបស់ខ្លួនឯងឡើយដែលអាចជាមូលហេតុមិនងាយនឹងសល់លុយនឹងគេថ្ងៃនេះកម្មវិធីយើងសូមណែនាំលោកអ្នកមកដឹងនៅទម្លាប់មិនល្អមួយចំនួនថាតើអាចចូលជាចំណុចមួយណារបស់អ្នកទាំងអស់គ្នាដែរឬទេទី1រកតែផ្ទះស្អាតនិងតម្លៃថ្លៃមានមនុស្សមួយចំនួនពេលដែលទៅជួលផ្ទះគេនៅបាទចង់បានតែកន្លែងស្អាតចង់បានតែកន្លែងដែលមានផាសុកភាពបាទអ្នកខ្លះចង់បានតែផ្ទះល្វែងល្វែងចឹងទៅបាទសម្រាប់រស់នៅតែខ្លួនឯងនេះកំពុងតែត្រូវការសន្សំលុយបាទដើម្បីមានផ្ទះនៅនឹងគេទៅថ្ងៃអនាគតផងបាទហើយទៅពេលទៅជួលផ្ទះគេនៅចង់បានតែផ្ទះថ្លៃថ្លៃចង់បានតែកន្លែងស្អាតអញ្ចឹងទៀតសួរថាតើពេលណាទើបយើងអាចសល់លុយទិញផ្ទះនឹងគេបាទអញ្ចឹងដើម្បីបាទនៅថ្ងៃអនាគតយើងមានផ្ទះនៅពិតប្រាកដនឹងគេមិនគួររើសកន្លែងស្នាក់នៅពេកទេពេលដែលយើងមកធ្វើការថ្មីថ្មោងដំបូងហ្នឹងបាទព្រោះថាដំបូងគឺយើងជួលផ្ទះគេនៅសិនហើយអញ្ចឹងបាទមនុស្សមួយចំនួនមិនទម្លាប់រស់នៅបន្ទប់តូចតូចបាទអ្នកខ្លះរកសិតតែផ្ទះល្វែងមួយខែហ្នឹងគ្រាន់តែចំណាយទៅលើការស្នាក់នៅអស់រហូតដល់ទៅ150ទៅ200ដុល្លារក៏មានដែរបាទអញ្ចឹងវាអស់លុយបាត់ទៅហើយមានអីទៅសល់សម្រាប់បាទសន្សំសម្រាប់ចំណាយផ្សេងទៀតសម្រាប់ទុកលុយទិញផ្ទះនៅបាននឹងគេថ្ងៃក្រោយទៅបើគ្រាន់តែចំណាយថ្លៃជួលមួយខែអស់100ជាង200បាត់ទៅហើយហ្នឹងនេះជាចំណុចទី1ដែលលោកអ្នកត្រូវគិតឡើងវិញបាទកុំរកផ្ទះស្អាតពេកណាល្មមស្នាក់នៅសិនទៅបាត់ហើយដើម្បីទុកលុយសន្សំបាទដើម្បីទុកលុយសន្សំចំណុចទី2រកលុយតែដើម្បីផ្គត់ផ្គង់បង់ថ្លៃផ្ទះគ្មានគម្រោងសន្សំមនុស្សម្នាក់មិនអាចរស់នៅដោយគ្មានផែនការមេឬ master plan បានទេត្រូវដាក់ចំឲ្យដល់គោលដៅខ្លួនឯងដូច្នេះបើធ្វើការឬរកស៊ីដើម្បីតែមកផ្គត់ផ្គង់បង់ថ្លៃផ្ទះជួលនឹងមិនដឹងថាពេលណាមានផ្ទះរស់នៅដោយខ្លួនឯងទេបាទអញ្ចឹងហើយត្រូវដាក់ផែនការសន្សំឲ្យបានច្បាស់លាស់បែងចែកការចំណាយឲ្យបានត្រឹមត្រូវមិនមែនរោគមកបង់តែថ្លៃផ្ទះសល់ប្រមាណទុកចាយឡើយអញ្ចឹងយើងមានអីសន្សំយើងមានអីទៅអនាគតនឹងគេបាទបើបង់តែថ្លៃផ្ទះអស់ហើយសល់តិចតួចសម្រាប់ចាយហ្នឹងបានអីសន្សំបានអីមានលុយទិញផ្ទះនឹងគេថ្ងៃក្រោយទៅនេះជាចំណុចទី2ចំណុចទី3ចាយលុយបង្ហូរគ្មានដាក់កំណត់ច្បាស់លាស់កាលណាបើយើងចាយលុយទៅតាមអារម្មណ៍បញ្ជាគឺមិនងាយនឹងសល់លុយទុកសន្សំទេជាការល្អកុំចេះតែដកលុយចាយភ័យងាយខ្លាំងពេកមុននឹងដកត្រូវគិតសិនថាតើតម្រូវការនោះចាំបាច់ដែរឬទេតើអាចនឹងមិនចំណាយបានឬអត់រាល់ការចំណាយមិនថាទំហំទឹកលុយតិចឬច្រើនគួរកាត់ទុកឲ្យត្រឹមត្រូវដើម្បីដឹងថាខែនេះចាយអស់ប្រមាណខែនេះចាយអស់លើអីដើម្បីកុំឲ្យអីដើម្បីកុំឲ្យចុងខែបាទចុងខែដាច់លុយអស់លុយដោយមិនដឹងមូលហេតុយើងធ្លាប់ឮហើយថាអ្នកខ្លះក៏តែងតែល្អូណាចុងខែដាច់ខ្យល់ឬក៏ចុងខែញ៉ាំមីអីជាដើមអញ្ចឹងអីដោយសារតែយើងមិនដឹងថាការចំណាយរបស់យើងនឹងបាទវាត្រឹមត្រូវឬក៏អត់យើងមិនដឹងថាយើងគួរចាយទៅលើអីខ្លះបាទ
តើអាចមិនចំណាយដែរឬទេបើយើងចេះតែដកភ័យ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 អញ្ចឹងចុងខែប្រកាសជាដាច់ខ្យល់ហើយបាទហើយដាក់ដាច់ខ្យល់ទៅទៅខ្ចីគេមកចាយហើយអាការកើតទម្លាប់ខ្ចីគេមកចាយនេះនៅពេលដែលបើកលុយយើងមិនត្រូវសងគេវិញសងអស់ចុងខែខ្ចីគេទៀតអញ្ចឹងអាទម្លាប់ហ្នឹងវានៅតែខ្ចីគេរហូតបើយើងអត់ចេះទប់ស្កាត់បើយើងអត់ចេះរៀបចំការចំណាយនឹងឲ្យបានត្រឹមត្រូវទេជីវិតយើងគឺនៅតែអញ្ចឹងអញ្ចឹងហើយកុំចេះតែចាយលុយបង្ហូរដោយគ្មានការកំណត់ច្បាស់លាស់ចំណុចទី4បាទចំណុចទី4ចំណាយមិនចាំបាច់មិនព្រមបោះបង់ចោលមិនអាងថាប្រាក់ខែច្រើនចេះតែចាយមិនរើសមុខទេណាបងប្អូនរាល់ការចំណាយយើងកាលឯណាមិនចាំបាច់គួលុបបំបត្តិចោលខ្លះទៅបាទជាពិសេសបងប្អូនខាងនារីណាចូលចិត្តដើរផ្សារដើរអីឃើញសម្លៀកបំពាក់ឃើញគ្រឿងសម្អាងឃើញរបស់របរស្បែកជើងអីម៉ូដផ្សេងផ្សេងប្លែកប្លែកបាទតាមពិតអាខ្លួនឯងនឹងមានពាក់ហើយមានប្រើហើយបាទដល់ពេលដើរផ្សារទៅឃើញប្លែកប្លែកតំណងស្អាតក៏ចេះតែទិញយកមកទៀតយកមកហ្នឹងយកមកគោទុកពេញផ្ទះហ្នឹងបាទបាទហើយមួយទៀតរឿងមួយទៀតតាក់ទងទៅនឹងបាទអាហារបាយផ្ទះមិនសូវចង់ញ៉ាំប្រមាណទេបាទបាទចូលចិត្តតែទៅដើរហើរឬក៏ទៅញ៉ាំនៅខាងក្រៅបាទហើយដល់ពេលចេញក្រៅដើរលេងម្ដងយើងដឹងស្រាប់ហើយមិនសម័យនេះមិន10000អីទៅដើរលេងខាងក្រៅបានណាបាទចេញក្រៅហើយយើងអស់យ៉ាងហោចណាក៏បាទ10រៀលអីឡើងដែរអានឹងយើងនិយាយឲ្យតិចចោះណាបាទហើយបើប៉ះយើងចិត្តល្អទៀតបាទចូលចិត្តចេញលុយឲ្យគេទៀតបាទមិនមែន10រៀលទេគឺច្រើនជាងនឹងទៀតដូច្នេះបើស្ថិតនៅក្នុងការចំណាយមិនចាំបាច់ណាមួយក្នុងចំណាយដែលខ្ញុំបានជម្រាបជូននេះគួរតែបញ្ឈប់ជាបន្ទាន់គួរតែបញ្ឈប់ជាបន្ទាន់ពីព្រោះវាអត់ប្រយោជន៍ទេបាទវាចាស់អតិពលដល់សាច់ប្រាក់របស់យើងបាទបើយើងអត់ចេះសន្សំទេអនាគតគឺយើងនៅតែប៉ុណ្្នឹងអ្នកដែលយើងប៉ាវគេនោះគេមានឡានមានផ្ទះមានអីជីមានឡានជីមានផ្ទះនៅអស់ហើយហើយយើងនេះយើងដែលជាអ្នកប៉ាវគេរាល់ដងនេះបាទរោតែផ្ទះនៅខ្លួនឯងមិនបានអាហ្នឹងគេគួរគិតខ្លួនឯងឡើងវិញណាចំណុចមួយទៀតចំណុចទី5មិត្តភ័ក្ដិរាប់អានគោដូចភ្នំគ្រាន់តែក្នុងមួយខែមិនដឹងថាកម្មវិធីប្រមាណខ្ញុំមិនហាមឃាត់ទេចំណុចនេះមនុស្សយើងត្រូវតែមានមិត្តភ័ក្ដិណាបាទមានអ្នករស់នៅជុំវិញខ្លួនយើងមិនអាចរស់នៅតែម្នាក់ឯងក្នុងសង្គមបានទេបាទយើងគឺត្រូវតែមានទំនាក់ទំនងប៉ុន្តែរាល់ការរាប់អានមិត្តក៏ត្រូវចេះសែបគប់មនុស្សណាដែលចេះអតិពលវិជ្ជមានត្រឡប់មកវិញមិនមែនចេះតែដើររាប់អានមិនរើសមុខទេបើកាលណាមិត្តភក្តិកាន់តែច្រើនការចំណាយក៏កាន់តែច្រើនដែរពីព្រោះបតិចអ្នកនេះហៅបតិចអ្នកនោះហៅបាទយើងដឹងហើយកាក៏មានបុណ្យក៏មានខូបកំណើតក៏មានឡើងផ្ទះក៏មានអបកកូនផ្សេងណាហូចដល់ពេលខ្លះទៀតជប់លៀងបាទឡានថ្មីបាទជប់លៀងការងារថ្មីអីក៏ហៅបាទកម្មវិធីរហូតអ្នកខ្លះក៏ឡើងតំណែងឡើងអីចឹងទៅណាក៏ចេះតែហៅរហូតដូច្នេះលុយដែលខំរោទាំងប្រមាណຕົកតែផ្គត់ផ្គង់ទៅកម្មវិធីទាំងអស់ហ្នឹងมันបាច់សល់អីទេมันបាច់សល់អីទេបាទអញ្ចឹងបើអាចកាត់បន្ថយបានបើកន្លែងណាសំខាន់ក៏យើងគួរទៅក៏ទៅបើកន្លែងណាមិនសំខាន់ទេក៏កាត់ចោលខ្លះបាទបើមិនចឹងទេគ្មានសល់លុយកាក់អីទេមួយទៀតចំណុចទី6ចុងក្រោយបាទຕົកពេលវេលាទំនេរពីមួយថ្ងៃទៅមួយថ្ងៃច្រើនពេកជាធម្មតាសេដ្ឋីសេដ្ឋីល្បីល្បីលំដាប់លំដាប់នៅលើពិភពលោកកំររឃើញពួកគាត់មកមានពេលអង្គុយលេង
អង្គុយប្រោកប្រាចកន្លែងកាទៀវកាហ្វេអត់ប្រយោជន៍ណាបាទឬមួយក៏អង្គុយស្ដាប់ចម្រៀងឬមួយក៏អង្គុយលេងហ្គេមអីហ្នឹងបាទឬមួយក៏អង្គុយជជែកគ្នាបាទអត់ប្រយោជន៍ហ្នឹងគឺកម្រមានណាបាទតែបើគាត់ជជែកគ្នាគឺគាត់តែងតែរកអ្វីមកជជែកដើម្បីជាការបង្កើនចំណូលដើម្បីជាអត្ថប្រយោជន៍បាទបាទហើយគាត់តែតែងធ្វើនេះធ្វើនោះមិនឲ្យទំនេរដៃដើម្បីប្រយោជន៍ដើម្បីបង្កើនចំណូលដូច្នេះមិនគួរទុកពេលទំនេរច្រើនពេកទេបើសិនបើមានឱកាសជាពិសេសអ្នកដែលនៅអាយុក្មេងៗនេះខ្ទង់20ជាងបាទអ្នកខ្លះគាត់ចេញរោស៊ីតាំងពីអាយុ10ជាង15 16គាត់ចេះចេញរោស៊ីខ្លួនឯងបាត់ហើយណាអញ្ចឹងបើសិនជាយើងមានឱកាសចាប់ពីអាយុប៉ុណ្ណឹងទៅគួរតែចេះបង្កើតបាទបង្កើតទំនាក់ទំនងជាមួយមនុស្សជោគជ័យឲ្យបានច្រើនបាទឬក៏ចូលរួមកម្មវិធីសង្គមកម្មវិធីល្អល្អនានាដើម្បីចាប់ឱកាសការងារផ្សេងផ្សេងបន្ថែមទៀតបាទដែលអាចរកប្រាក់ចំណូលបានថែមមួយកម្រិតទៀតសម្រាប់ខ្លួនឯងបាទអញ្ចឹងកុំទុកពេលទំនេរច្រើនពេកព្រោះថាយើងនៅមានឱកាសរកលុយចេញរកស៊ីបាននៅក្នុងវ័យប៉ុណ្្នឹងឯងចាប់ពីបាទថា20ជាងឡើងចោះណាបាទតែអ្នកខ្លះគាត់ចេញរកស៊ីតាំងពីអាយុ15 16ឆ្នាំជាងអញ្ចឹងក៏បានដែរបាទពីហ្នឹងទៅក៏បានដែររហូតដល់ក្នុងអាយុយើង40ជាង50ហ្នឹងគឺចាប់ផ្ដើមរៀងយ៉ាប់ហើយណាហើយបើយើងទុកពេលវេលាចោលរហូតមកដល់យើងអាយុ30ជាងបាទបានចាប់ផ្ដើមគិតគូររកស៊ីនឹងគេហើយវាហាក់ដូចជាចង់យឺតពេលបន្តិចទៅហើយពីព្រោះថាយើងចាស់ទៅនៅក្នុងអាយុប្រហែលជា50 60អីហ្នឹងគឺយើងចាប់ផ្ដើមចាស់ចូលនិវត្តន៍ធ្វើអីលែងចង់កើតហើយអញ្ចឹងបើយើងចាប់ផ្ដើមពីអាយុ30ជាងទៅយើងមានពេលតិចណាបាទប្រហែលជា10ឬក៏20ឆ្នាំប៉ុណ្ណោះសម្រាប់ចេញរកស៊ីអញ្ចឹងពេលវេលាប៉ុណ្្នឹងគឺវាតិចមែនទែនបាទបើយើងយកបាទមកគិតសាដើមឡើងវិញមិនគួរណាយើងចំណាយពេលវេលាចោលបាទអស់រយៈពេលប្រមាណឆ្នាំកន្លងមកនឹងដើរឥតប្រយោជន៍នោះទេបាទដើរឥតប្រយោជន៍នោះទេអញ្ចឹងបើសិនជាពេលនេះបាទនៅមិនទាន់ជិតពេលទេគួរតែចាប់ផ្ដើមឡើងវិញគួរតែគិតសាជាថ្មីស្វែងរកអ្វីមួយដែលជាគោលដៅរបស់យើងពិតប្រាកដឲ្យឃើញហើយបន្ទាប់មកគឺយើងនឹងដើរឲ្យដល់គោលដៅនោះណាបាទចែករំលែកឲ្យប្រិមិត្តយើងបានតាមដានស្ដាប់និងដឹងប៉ុណ្ណឹងចុះតកតងទៅនឹងរឿងបាទ6យ៉ាងដែលជួយឲ្យបងប្អូនយើងបាទចេះសន្សំលុយបាទតែជួយឲ្យបងប្អូនយើងអាចមានលុយទិញផ្ទះនៅដល់ខ្លួនឯងបានដាច់ខាតត្រូវចោលទម្លាប់អាក្រក់ៗទាំង6យ៉ាងដែលខ្ញុំបាទជម្រាបជូនសូមអរគុណ។